ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាសារជាថ្មីទៀតហើយដោយថ្ងៃនេះដែរគឺខ្ញុំលើកយកនៅភេទជ្ជៈអឺ work ភេទជ្ជៈកម្ពុជាយើងបងប្អូននេះកពកមពហ្នឹងកម្ពុជាបងប្អូនមិនចូលប៉ុនផងទេហើយនេះគឺ work បងប្អូនហើយអឺបងប្អូនមើលមកជុំលេងលេងទៅហើយខ្ញុំក៏សូមខន្តីនិងអភ័យទោសទៅដល់បងប្អូនផងដែរបើសិនជាខ្ញុំនិយាយទៅលឺលួសឬក៏ពាក្យពេចន៍មិនសមរម្យឬក៏ពាក្យពេចន៍លេងសើចឬក៏មិនសមរម្យអីបងប្អូនអធិស្ឋានផងបងប្អូនហើយបងប្អូនដែលមិនទាន់ជួយចុច Subscribe ខ្ញុំទេសូមបងប្អូនជួយចុច Subscribe ដល់ Channel ខ្ញុំម្នាក់មួយផងដើម្បីនឹងទទួលបាននៅវីដេអូថ្មីថ្មីពីខ្ញុំនៅកោះភេទជ្ជៈផ្សេងផ្សេងអឺបងប្អូនអាច comment នៅខាងក្រោមបានដោយបងប្អូនចង់ឲ្យខ្ញុំយកភេទជ្ជៈអីដែរយកមកគោះអ៊ុតមើលរង្វាន់ទាំងអស់គ្នាអញ្ចឹងណាបងប្អូនហើយបងប្អូនកុំភ្លេចជួយចុច Subscribe ហើយចុចរូបកណ្ដឹងនិងដាក់មេដៃម្នាក់មួយផងហើយអញ្ចឹងយើងវិលត្រឡប់មកមើលកំប៉ុងយើងវិញកំប៉ុងយើងនេះគឺនេះ AS4 ហើយបងប្អូនមើលមកជុំណាដល់យើងមើលមកជុំហើយហើយនេះគឺត្រជាក់ត្រជាក់មែនតើឡើងនេះបងប្អូនមើលទៅត្រជាក់ណាហើយខាងក្រោមនេះគឺលេខ22ណាបងប្អូននេះលេខ22មើលច្បាស់ទេបងប្អូនហើយខាងលើយើង AS4 លេខទូចដែរណាបងប្អូនមើលមិនសូវច្បាស់អញ្ចឹងតោះឥឡូវយើងអ៊ុតមើលរង្វាន់នឹងទាំងអស់គ្នាតែម្ដងទៅកុំឲ្យខាតពេលវេលាយូរតោះឥឡូវយើងអ៊ុតថាចង់ដឹងថាត្រូវឬក៏ខុសឥឡូវបើនេះខ្ញុំដាក់ម៉ៃនៅចិត្តមួយដើម្បីគោះឲ្យលឺសំឡេងអញ្ចឹងណាបងប្អូនឲ្យលឺសំឡេងតោះឥឡូវយើងគោះទាំងអស់គ្នា1 2 3ហាច់ចេញមកហើយបងប្អូនតើត្រូវឬក៏ខុសអាយ៉ាត្រូវបងប្អូនត្រូវតែមិនទាន់ដឹងត្រូវអីទេអាយ៉ាមួយកំប៉ុងត្រូវមួយកំប៉ុងបងប្អូនវើកអញ្ចឹងនៅក្នុងវីដេអូនេះដែរគឺមានតែប៉ុណ្្នឹងទេហើយបងប្អូនមើលនៅក្នុងវីដេអូនេះបងប្អូនយល់ឃើញយ៉ាងណាបងប្អូន comment នៅខាងក្រោមម្នាក់មួយបើបងប្អូនអឺយកសម្បកកំប៉ុងឬក៏ភេសជ្ជៈផ្សេងផ្សេងអីភេសជ្ជៈ work ហ្នឹងណាយកដូចខ្ញុំអញ្ចឹងសូមបងប្អូនត្រូវរង្វាន់អីដែរបងប្អូនអាច comment នៅខាងក្រោមម្នាក់មួយបានដើម្បីប្រាប់ឲ្យខ្ញុំដឹងផងហើយអញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនអរគ្នាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាបងប្អូនអរគ្នា។